Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីក្តៅក្តៅដឹងហើយមូលហេតុដែលបារោះជាសង្សារសម្រាប់ចិត្តឆក់ខ្សែភ្លើងកាត់ម្រាមដៃរួចអាកតនារីជាគូស្នេហ៍យ៉ាងព្រៃផ្សៃនិងចងកសម្រាប់ខ្លួនឯងគឺដោយសារតែចំពោះហេតុការណ៍នៃឃាតកម្មសម្រាប់ដកក្រើកមួយក្នុងរាជធានីភ្នំពេញទាំងកណ្ដាលយប់បង្កឡើងដោយបារោះម្នាក់ដែលត្រូវជាគូស្នេហ៍នារីរងគ្រោះដោយជនសង្ស័យរូបនេះបានធ្វើទារុណកម្មយ៉ាងព្រៃផ្សៃដោយការឆក់ខ្សែភ្លើងបន្ទាប់មកកាត់ម្រាមដៃរួចអាកសម្លាប់ចោលតែម្ដងចំណែកឯជនបង្កវិញក៏បានចងកសម្លាប់ខ្លួនស្លាប់ទៅតាមនារីជាគូស្នេហ៍បើតាមប្រភពព័ត៌មានពីសមត្ថកិច្ចបានដាក់ការសន្និដ្ឋានជាបឋមឲ្យដឹងថាបរិះដែលបានសម្លាប់ស្ត្រីកំណាន់របស់ខ្លួនហើយក៏បានសម្រេចចិត្តធ្វើអត្តឃាតខ្លួនឯងនោះបង្កឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងបណ្ដាលមកពីភ្លើងប្រច័ណ្ឌខណៈដែលបរិះរូបនេះបានរត់ចោលប្រពន្ធដើមកូនអស់រយៈពេល2ខែហើយសូមជម្រាបជូនផងដែរថានារីរងគ្រោះដែលបានស្លាប់ក្នុងហេតុការណ៍ដ៏ព្រៃផ្សៃខាងលើនេះគឺមានតៃពោះ2ខែហើយចំណែកឯពេលជន់ល្មើសសម្រាប់នោះនារីរងគ្រោះគឺស្ថិតនៅក្នុងរូបភាពចងពងនិងកន្សែងនៅឡើយដែលនោះពិតជារឿងមួយដ៏គួរឲ្យសង្វេគខ្លាំងណាស់មិនគួរណាមនុស្សសម័យនេះនៅមានចិត្តបែបនេះក្នុងគួររំលឹកផងដែរថាទាក់ទងនឹងករណីឃាតកម្មយ៉ាងសាហាវព្រៃផ្សៃនៃសម្លាប់គូស្នេហ៍ទាំងពីរខាងលើនេះបានកើតឡើងនៅវេលាម៉ោងប្រមាណជា 22:30 នាទីយប់ថ្ងៃទី6ខែមេសាឆ្នាំ2019មានទីតាំងស្ថិតនៅក្បែរនឹងវត្តទួលសង្កែស្ថិតក្នុងសង្កាត់ទួលសង្កែខណ្ឌឫស្សីកែងរាជធានីភ្នំពេញសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា